ប្រវត្តិសាស្ត្រមនុស្សជាតិកសិកម្មបានដើរតួនាទីយ៉ាងសំខាន់ក្នុងការផ្គត់ផ្គង់ស្បៀងអាហារសម្រាប់ការរស់នៅប្រចាំថ្ងៃយើងផលិតអាហារសំខាន់សម្រាប់សហគមន៍របស់យើងរាប់ចាប់ពីផលដែលបានពីស្រែចម្ការរហូតដល់កសិដ្ឋាននិងស្រះចិញ្ចឹមម្ហូបអាហារទាំងនេះត្រូវបានឆ្លងកាត់ការផលិតជាច្រើនដំណាក់កាលហើយត្រូវបានប្រើប្រាស់ធាតុចូលយ៉ាងច្រើនទាំងដំណាក់កាលចិញ្ចឹមដាំដុះនិងកែច្នៃទម្រាំតែក្លាយជាអាហារដែលយើងអាចបរិភោគបានរាល់ពេលឆ្លងកាត់ដំណាក់កាលនីមួយៗរមែងតែងជួបនៅហានិភ័យបង្កឡើងដោយការប្រឡាក់ឆ្លងដែលទាមទារឲ្យយើងមានការប្រុងប្រយ័ត្នខ្ពស់ជានិច្ចជាពិសេសកាតាជាតិពុលនិងមេរោគដែលអាចបង្កគ្រោះថ្នាក់ដល់អ្នកបរិភោគការទទួលទានអាហារដែលមានការប្រឡាក់ឆ្លងអាចបង្កនូវផលវិបាកធ្ងន់ធ្ងរភ្លាមៗដល់សុខភាពរបស់យើងអាចមានអាការៈក្អួតរាគនិងឈឺក្រពះឬអាចបញ្ជូនទៅមន្ទីរពេទ្យក្នុងករណីពុលអាហារធ្ងន់ធ្ងរជាដើមលើសពីនេះទៅទៀតអាហារដែលគ្មានសុវត្ថិភាពក៏អាចបង្កផលប៉ះពាល់ទៅដល់សេដ្ឋកិច្ចរបស់យើងរួមទាំងជះឥទ្ធិពលធ្ងន់ធ្ងរដល់អាជីវកម្មដែលពាក់ព័ន្ធក្នុងខ្សែច្រវាក់ផលិតកម្មអាហារនិងចែកចាយផងដែរបើទោះជាតាមរយៈការលក់ដោយអចេតនាក្តីក៏អាចធ្វើឲ្យអាជីវកម្មនោះប្រថុយនឹងការខូចខាតកេរ្តិ៍ឈ្មោះដែលមិនអាចស្ដារឡើងវិញបានរួមទាំងខាតបង់ប្រាក់ដែលអាចឈានទៅដល់ការខ្សែធនទៀតផងហើយដូចនេះហើយបានជាការអនុលោមតាមស្តង់ដារសុវត្ថិភាពម្ហូបអាហារនៅក្នុងខ្សែច្រវាក់ផលិតកម្មអាហារនិងចែកចាយមានសារៈសំខាន់ណាស់ក្នុងការជួយលើកស្ទួយវិស័យម្ហូបអាហាររបស់យើងឲ្យមានការរីកចម្រើនទៅមុខដំណើរការនៃសុវត្ថិភាពម្ហូបអាហារគឺគិតតាំងពីប្រភពដើមនៃផលិតផលមកម្លេះវេរីវប្បកម្មដើរតួនាទីដ៏សំខាន់មួយក្នុងឧស្សាហកម្មម្ហូបអាហារដូចនេះទាមទារការធានាបានលក្ខខណ្ឌសុវត្ថិភាពម្ហូបអាហារចាប់តាំងពីដំណាក់កាលភ្ញាស់កូនត្រីពូជនិងក្នុងគ្រប់ដំណាក់កាលសំខាន់ទាំងអស់រហូតដល់ដំណាក់កាលប្រមូលផលនិងកែច្នៃមានន័យថាត្រូវមានប្រភពទឹកស្អាតការគ្រប់គ្រងគុណភាពទឹកសីតុណ្ហភាពកម្រិតអុកស៊ីសែនក្នុងទឹកការគ្រប់គ្រងជំងឺពិសេសការប្រើប្រាស់នៅក្នុងខ្សែច្រវាក់នៅធាតុចូលដែលមានការចុះបញ្ជីការត្រឹមត្រូវគុណភាពនៃចំណីនិងធាតុចូលផ្សេងទៀតប៉ះពាល់ផ្ទាល់ដល់សុខភាពត្រីនិងសុវត្ថិភាពនៃផលិតផលសម្រេចការរក្សាទុកនិងការជញ្ជូនលើកដាក់ត្រីឲ្យបានត្រឹមត្រូវគឺជាកត្តាសំខាន់ដើម្បីការពារការប្រឡាក់ឆ្លងមធ្យោបាយនៃការប្រមូលផលនិងការលើកដាក់ត្រីអាចប៉ះពាល់យ៉ាងខ្លាំងដល់គុណភាពនិងសុវត្ថិភាពរបស់ផលិតផលការដាក់ក្លាសេត្រីក្នុងធុងត្រជាក់ភ្លាមបន្ទាប់ពីប្រមូលផលគឺជាកត្តាសំខាន់ក្នុងការបង្ការការលូតលាស់របស់បាក់តេរីបានផលិតត្រីកែច្នៃសម្រាប់ឲ្យមនុស្សបរិភោគផ្ទាល់គឺទាមទារការអនុវត្តស្តង់ដារអនាម័យក្នុងគ្រប់ដំណាក់កាលនៃផលិតកម្មនៅតាមបណ្ដាភោជនីយដ្ឋានការប្រើប្រាស់សីតុណ្ហភាពក្នុងការចម្អិនអាហារនៅសីតុណ្ហភាពសមស្របនិងការទុកដាក់ឲ្យបានត្រឹមត្រូវគឺធានាដល់ការសម្រេចបាននូវសុវត្ថិភាពម្ហូបអាហារដូច្នេះអ្នកបរិភោគនឹងទទួលបានផលិតផលដែលផ្ដល់នូវសុខភាពល្អនិងមានសារធាតុចិញ្ចឹមគ្រប់គ្រាន់មួយវិញទៀតដើម្បីធានាបានថាអ្នកបរិភោគអាចទុកចិត្តលើអាហារដែលពួកគេចង់ទិញឬបរិភោគគឺទាមទារឲ្យគោរពតាមស្តង់ដារនិងអនុវត្តប្រព័ន្ធអង្កេតដានប្រព័ន្ធអង្កេតដាននេះមានទម្រង់ជាការស្កេនដែលអាចឲ្យយើងដឹងពីព័ត៌មានផលិតផលចាប់តាំងពីប្រភពដើមរហូតដល់លើចានអាហារតែម្ដងវាកត់ត្រានៅគ្រប់ដំណាក់កាលនៃដំណើរការនីមួយៗគឺចាប់តាំងពីការបង្កាត់ភ្ញាស់ត្រី
ការឲ្យចំណីការប្រមូលផលការដឹកជញ្ជូនការកែច្នៃការវិខ្ចប់ផលិតផលរហូតដល់ការចែកចាយដាក់លក់លើទីផ្សារតាមរយៈការអនុវត្តប្រព័ន្ធអង្កេតដាននេះផងដែរប្រទេសកម្ពុជាកំពុងបោះជំហានឆ្ពោះទៅរកការធានាសុវត្ថិភាពម្ហូបអាហារតាមបែបស្តង់ដារដូចទៅនឹងស្តង់ដារ Global GAP CAM GAQP GMP HACCP និង CQS ដែលជាក្របខ័ណ្ឌមួយសម្រាប់ឲ្យកសិករអ្នកកែច្នៃនិងសហគ្រិនដើម្បីអនុវត្តតាមប្រព័ន្ធអង្កេតដានគឺលើសពីប្រព័ន្ធសាមញ្ញមួយសម្រាប់តាមដានប្រភពផលិតផលវាជាឧបករណ៍មួយដែលអនុញ្ញាតឲ្យអ្នកបរិភោគទទួលបានព័ត៌មានអំពីការអនុលោមតាមស្តង់ដារសុវត្ថិភាពម្ហូបអាហារអំពីផលិតផលដែលពួកគេទិញយើងរួមគ្នាកសាងប្រព័ន្ធសុវត្ថិភាពម្ហូបអាហារប្រកបដោយនិរន្តរភាពនៅប្រទេសកម្ពុជា